ហើយកន្លែងណាក៏ឃើញដើមចម្ប៉ាដែរ1918នេះវិញអាគារអត់សូវមានខ្ពស់ខ្ពស់ទេជួលអ្វីជិះមួយថ្ងៃ6ដុល្លារខ្ញុំដើរលេងតាំងមេឃភ្លៀងហ្មងណា កាហ្វេមួយកែវហើយតាមជីវិតរស់រវើកតែម្ដង អ្នកគ្នាឥឡូវយើងញ៉ាំកាទៀវហើយយើងទៅផឹកកាហ្វេម្ដងនៅនេះគេជិះម៉ូតូពួកខ្ញុំជួលម៉ូតូជិះហើយសម្រាប់ការជិះវិញគឺគេជិះប្រកាន់ស្ដាំដូចនៅខ្មែរយើងដែរទេនេះខ្ញុំជួលអ្វីជិះមួយថ្ងៃ6ដុល្លារគិតមួយថ្ងៃណាមានអីមួយយ៉ាងអ្នកនរគ្នាប្លែកយើងជិះម៉ូតូទៅស្រួលយើងអស់លុយតិចទៀតតែខ្ញុំជួលនេះជួលម៉ូតូអ្វី ហើយបើនិយាយពីអាកាសធាតុវិញតែនឹងគឺអាលឹមតាំងពីព្រឹកមកមកខ្ញុំដើរលេងតាំងមេឃភ្លៀងហ្មងណាគឺអត់ឲ្យខាតទេព្រោះដោយសារតែខែហ្នឹងតំបន់ប៉ាក់សេនគឺទេសភាពស្អាតស្អាតទៅហើយក៏តែជាតំបន់ទេសចរដែលល្បីល្បីតាក់ទាញមានទេសចរច្រើនមកលេងហ្មងទីយើងជិះម៉ូតូទៅរកកាហ្វេម្ដងចង់ទៅសាយកាហ្វេគេអូនេះអូយដល់ក៏នេះខ្លាចអារម្មណ៍ហ្មង នេះហើយនេះវិញអាគារអត់សូវមានខ្ពស់ខ្ពស់ទេអាគារទៀបទៀបស្តៀងតែនៅកកតនៅអឺសៀមរាបយើងនឹងឯងអត់សូវមានអាគារខ្ពស់ខ្ពស់ទេណាយើងមើល Google Map ឃើញកន្លែងណាស្អាតគឺយើងទៅកន្លែងហ្នឹងព្រោះដោយសារតែមុនដែលយើងមកហ្នឹងក៏យើងបាន research មើលហើយខ្លះៗដែរតាមតាមអ៊ីនធឺណិតយើងមើលថាយើងគួរទៅកន្លែងណាអញ្ចឹងណាតែជាក់ស្ដែងថ្ងៃនេះយើងដើរមើលនៅក្នុងនេះទីរួមក្រុងរបស់គេនេះទីរួមក្រុង ហើយកន្លែងណាក៏ឃើញដើមចម្ប៉ាដែរនិយាយទៅដើមចម្ប៉ាគ្រប់ទិសទីហ្មងនេះដើមចម្ប៉ារហូតសួនច្បារគេអត់មានដែលអត់មានដើមចម្ប៉ាទេគឺមានគ្រប់កន្លែងដើមចម្ប៉ានិយាយតាណាក៏ដើមចម្ប៉ាហើយស្អាត clean ស្រុកគេនេះអត់មានសម្រេមសម្រាមអីញញ៉ៃទេណាអត់មានសម្រេមសម្រាមអីទេ clean កន្លែងគេលក់អីក៏ clean clean ស្អាតអនាម័យសេវាកម្មក៏ល្អ នេះដូចឡៃនោះអីអ៊ំអ៊ំអ៊ំគេផឹកកាហ្វេគេអង្គុយផឹកកាហ្វេអញ្ចឹងណានិយាយតាមគេអញ្ចឹងទៅតែជីចោជីឡាចូលមកកាហ្វេនេះកាហ្វេហ្នឹងគេឈ្មោះអីគេនេះអ្នកគ្នាកាហ្វេគេឈ្មោះ1918កាហ្វេនេះ1918កាហ្វេស្អាតណាស់ដោយសារតែកន្លែងហ្នឹងនៅចិត្តព្រះវិហារផងនេះនៅចិត្តវត្តឯនៅកន្លែងនេះវត្តនៅក្រោយខ្ញុំហើយកន្លែងហ្នឹងថតរូបស្អាតដល់ពេលអញ្ចឹងចូលកន្លែងហ្នឹងបដ ாய் ហើយការរៀបចំឲ្យគេមើលពីក្រៅទៅរៀងតាក់ទាញដែរអញ្ចឹងណានេះស្អាតនេះមកមើលខាងក្នុងគេអ្នកគ្នានិយាយថាហាងគេចុងមកឡើង clean អុយហើយថតទៅធ្វើស្អាតហ្មងស្អាត អឺមែនតើនេះអ្នកគ្នាកន្លែងគេហ្នឹងរបៀបនឹងរៀបចំហ៎អឺរៀបចេញមកបុរាណរៀងបុរាណលាយសម័យមកបន្តិចបែប vintage vintage របស់អ្នកគ្នាស្អាតឡើងតាក់ទាញហ្មងស្អាតខលាយអានេះ តាមជាខំមួយថ្ងៃនេះ អានេះខ្ញុំបានហៅផតឡាតេឥឡូវតាំងពីចេះផឹកកាហ្វេមកសថតឡាតេទៅព្រឹកឡើងអីចឹងណា កាហ្វេមួយកែវហើយតាមជីវិតរស់រវើកតែម្ដងគឺថាវីដេអូថ្ងៃហ្នឹងគឺខ្ញុំមានតែប៉ុណ្្នឹងឯងអ្នកគ្នាចាំជួបគ្នាវីដេអូក្រោយទៀតណាវីដេអូក្រោយទៀតខ្ញុំនឹងបង្ហាញអ្នកនរគ្នាគាត់ដើរដើរលេងដែលខ្ញុំបានមកនឹងចែកម្លែកបទពិសោធន៍ experience ដែលខ្ញុំបានមកទីនេះចឹងអ្នកនរគ្នាbye bye.